នេះគឺជា the all new Toyota Fortuner ស៊េរីឆ្នាំ2025ដែលមានការផ្លាស់ប្ដូររូបរាងថ្មីទាំងស្រុងបច្ចេកវិជាកាន់តែទំនើបកាន់តែស្អាតទាន់សម័យសំខាន់មានប្រព័ន្ធ i-Fog Max Hybrid ទៀតមុខលើកនេះកាន់តែកាចអំណាចទំនើបស្អាតជាងមុនហើយខាងមុខវិញស្រដៀងទៅនឹងគំរូ pickup Toyota Tundra ក្រុមហ៊ុនផលិតរថយន្តលំដាប់កំពូលរបស់ប្រទេសជប៉ុន Toyota បានធ្វើការតាំងបង្រាញជើងជាផ្លូវការនៅរថយន្តស៊េរីថ្មីរបស់ខ្លួនគឺ the all new Toyota Fortuner ស៊េរីឆ្នាំ2025ចំនួនទី6ដែលមាន2 model សម្រាប់ចរះរះគឺ Trail Hunter និង Platinum នឹងមានចំនួន9 option គឺ Forerunner SR5, HORD Sport, TRD Sport Premium, Limited Platinum, TRD Offroad, TRD Offroad Premium, Trail Hunter និង TRD Pro ហើយក្រុងនឹងចេញលក់ផ្លូវការនៅចុងឆ្នាំ2024នេះហើយសូមបញ្ជាក់ផងដែរថារថយន្ត The All New Toyota Forerunner ស៊េរីឆ្នាំ2025ត្រូវបាន ផលិតឡាននៅលើក្រុងឆ្អឹងថ្មី HNGAS platform ដែលមានភាពរឹងមាំជាងមុនផ្អែកក្នុងការប្រាស្រ័យនិងមានជំរើសម៉ាស៊ីនចំនួន2គឺម៉ាស៊ីនជំនះ2.4លីត្រ Turbocharged ទំហំ4ស៊ីឡាំងដែលអាចផលិតកម្លាំងបានរហូតដល់278សេះនិងកម្លាំងរមួល429ញូតុនម៉ែតដោយភ្ជាប់ជាមួយនឹងប្រអប់លេខអូតូ8វគ្គម៉ាស៊ីនកូនកាត់ i-FOX Mark Hybrid ធ្វើការរួមគ្នាជាមួយនឹងម៉ាស៊ីន xăng ចំណុះ2.4លីត្រដែលអាចផលិតកម្លាំងបានរហូតដល់320 6សេះនិងកម្លាំងរមួលកង់629ញូតុនម៉ែត្រដោយភ្ជាប់ជាមួយនឹងប្រអប់លេខអូតូ8វគ្គប្រភេទប៉ុង1និងប្រភេទប៉ុង2ជាមួយនឹងប្រព័ន្ធចាក់សោប៉ុងស្វាយប្រវត្តិផងដែរ Toyota Fortuner សេរីថ្មីនេះមានប្រវែងទូខ្លួនសរុប4.9ម៉ែត្រ9តង្កល់1.9កម្ពស់1.7ប្រវែងកុំលៀតកង់មុខក្រោយ2.8និងកម្ពស់2ដីទៅបាតរថយន្ត2.3ផងដែរចំពោះផ្នែកខាងមុខរបស់រថយន្តសេរីថ្មីនេះការតែកាជាងមុនស្អាតជាង ជាមួយនឹងភ្លើងបំភ្លឺពេលយប់ភ្លើងកាត់អាប់និងភ្លើងបំភ្លឺពេលថ្ងៃជាប្រភេទ full LED រចនាថ្មីប្លែករួមជាមួយនឹងប៉ាណារធំជាងមុននិងមានអសតូយ៉ូតាធំធំចំកណ្ដាលប៉ាណារផងដែរព្រមទាំងមាន front bumper ផ្នែកខាងមុខយ៉ាងរឹងមាំផងដែរបំពាក់ថាសកង់ស្រោបទៅដោយសម្បកប្រភេទ off road ទំហំ33អ៊ីញចំពោះផ្នែកខាងក្រៅវិញបំពាក់ជាមួយនឹងចង្កៀងក្រៅប្រភេទ LED វាក្រៅបិទបាំងដោយធម្មពលអកេសនី sensor ជំនួយក្នុងការចតកាមេរ៉ា រាសុវត្ថិភាពនឹងមាន real spoiler យ៉ាងស្រស់ស្អាតផងដែរងាកមើលផ្នែកខាងក្នុងវិញមានការរចនាថ្មីហុំជាងមុនទូលាយជាងមុនជាមួយនឹងកុងទ័របង្ហាញព័ត៌មាន digital ទំហំ7អ៊ីញរហូតទៅដល់12.3អ៊ីញនិងអេក្រង់កុំព្យូទ័រប្រភេទ touch screen ទំហំ8អ៊ីញរហូតទៅដល់14អ៊ីញផងដែរដែលអាចភ្ជាប់ជាមួយនឹងមុខងារ apple carplay និង android auto ក៏ដូចជាកន្លែងសាកថ្មដោយមិនបាច់ប្រើខ្សែរន្ធសាកថ្មទូរស័ព្ទប្រភេទ usb c ប្រព័ន្ធកាប៊ីតា នឹង try mode ជាច្រើនផងដែរដោយឡៃចំពោះប្រព័ន្ធសវត្ថិភាពវិញ The All New Toyota Fortuner ស៊េរីឆ្នាំ2025បានបំពាក់ជាមួយនឹងកញ្ចប់សវត្ថិភាព Toyota Safety Sense 3.0ជា Standard តែម្ដងហើយចំពោះតម្លៃវិញក្រុមហ៊ុន Toyota មិនទាន់ប្រកាសជាផ្លូវការនៅឡើយទេតើបងប្អូនយល់យ៉ាងណាដែរចំពោះរថយន្តស៊េរីថ្មីនេះសូមបញ្ជាក់យោបល់នៅខាងក្រោមវីដេអូសូមមេត្តាចុច Subscribe Follow Like និង Share ម្នាក់មួយផងសូមអរគុណសូមជម្រាបលា